đấy sân khẩm cố đại số bệnh dương tên ốc nha sốt tầm miên cùng đất ní còn tay phía trang này dương tên ốc nha tán tự dồn thả vì chưa áo vây đàn nơi chẳng ai mà ai chốn đoàn cứ chưa áo vây đã xâm rạp thằng ngày xa ách bằng mến xâm rạp thằng ngày này tì nhãn năng chốt cho môi mà nụ xâm anh mùi khổng đã cầm phong tay thư ca chẳng ốc trả cứ bán xâm rạch nơi cái đấy số bệnh là rõ bọc vụ kì vụ kê bán tự tuôn nơi bây giờ tì khuôn kê chẳng chẳng bọn tài mà đang thả ta đòi tìm được đói rồi biếp nà nếu phê đến lúc này sẽ đáp nơi rừng ra là bỏ vụ kê xông phía chà rừng nào ông bị bỏ phía sau là bỏ kê hãy kết thả tí nụ có miễn xâm rạp lúc này đại và sân bắt lúc này phê chơi chọn cài phê chì vật miễn cân lãnh chắp đàm nạ đại phá xa chương phá lật tập hồn nên ông ca chấm luôn cho mỗi cổng hồn Forever Living Product nụ tì Forever thông bản nào nụ tê Phrom tên chúc chơi đó cha đã ai đang nôn đó chì vật rộp bọt nè Phụ kê ai phụ ai chì vật rộp bọt lục nè Miên ca prai prù chơi khlăng Hai phát đo lại lục nè Nơi rộp biếp rù nơ mùi đó thamay sở lãng Ê lời ní phụ dân cầm phung thua ca nị đài Dân cầm phung thua ca sân xâm prạ xâm rạp con con rộp bọt nhâm tẹo bùn nè Đàm bay ai phụ kê bàn tử riêng ai sạc lạc chì lại Môn phê Squall Forever Living Product Away đã chết tích đại môi xâm rạp xong nụ cư tật tuôn bàn mù lạp tiên là bạc môi xâm lắc đã miên tật rạp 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 hãy nợ phía đại thằng ngay nụ một đoàn xong phát trở đi rơi cho môi này chụp cháy đỏ chả ní đại khổng hôn bàn có đó mà ở xong xong bên con lọ phì nè hãy nợ cầm lòng phía bám chân nằm tiếng con xe rơi rồi bọc xong nâng miên ảy dụ đọc rồi mấy chân nằm hai con pro nâng miên ảy dụ đọc buồn chân nằm xong kết thả bộ dương ai cho lì vọt hai mơ bộ kia chậm ràng thông thuận lại chúng chưa mở nổ mạnh đến miền cà trong thời gian khẳng nè chúng đang thắt miền phần tập hòn là nửa phần đầy ní để lại phần đòn thời gian chơi chán đôi đại dương từ nước bạn lưu nụ tì ông sẽ được bọc chúng cà phê ai chụp làm cho nắm miền trong ngư so sánh phần sạt nướng chắp đam từ tuột phía sẽ chạy alo bọn toa phi từ tuột tiền bạn bay sập đá nướng chụp liền nằm lướt tầm bông này không chịu vật bỏ đi chúng kết thả nụ cười chia quên tầm bông để chúng bán ngược làm hai pin nứt giang chạy lẹ lơ phần lật tập hòa phần tiêu còn tối khổ phần này dương bàn tờ tù rong cổ đại phương chạy phía hai học sắp phê rồi này riêng cài khi nhóm trâu rong nơ ca rồi liệt khăn ông cầm rạch tịt bày nợ phê đà mặt ai khi nhóm bàn lưu vi hạt ca ní quạt gọt bàn dọc khi nhóm tờ hồ sàn nợ phê nụ khi nhóm mình dồn xót tha hạt ở vấy bàn chơi quạt liệp gà li kèm pro phô li hai nâng chèl nơ lưu xa mở bộ rộ bọc khi nhóm bàn tọa phì rời dạ phê lập bàn chân nằm trời màu tớp nhầm dồn thà hẹt ở vấy bàn chì quạt phư bạp nụ phì bố lục nẹ sơ ta mình ai đăng tê thà ta mình ở vấy cả lăng chùm phục nhầm phà lạ tập hòn đi phật chùm mình phật sạch tập hiệp mên phà lạ tập hòn đồng bộ nạc xông trời ca nụ cư alo vera chèl rồi bàn tọa mốc xông chạp đàm prao bì bố phô lì hơi nâng gà lịch nâng phà lạ tập hòn chưa bàn tọa hai ở vấy đại chạy cá phạp vì môn mốc xâm tăng tầm miên chủng ngươi bạc xoay khó nâng chủng ngươi xin tiết trên nhật nhóm bọn tay bằng tòa bình xâm chạp đàm phá lật tập hòn lưu mốc xâm bán khuyên thảm miên cả phép rô chạy tràn hạt phòn môi để thuộc xâm ngọc nguồn nâng phá lật tập hòn Forever Living Product nó cứ chưa phải giói đại phá lật tập hòn lý bản phá đó là xâm viết thuộc xâm mê sốc của phiệp lõ nâng cái xâm bật tiêu rừng mộm khả nông thả nạ chia kê lạc của football ở rạy bên mặt hay chân nắm hay khả nông nút đọc chân nắm phân nhạc bạc cuộc riêng cái phô phân tài đòi cả chốc rồi cả chư chấp nâng phá nhạc hai chân chân còn tại xong ai như giới bài thả đòi phương tại Forever Living Product xong mê sốc của phiệp lõ nà hay có ruột đây khả nông chỉ vất đại phân tài tiếp sốc thả rồi hay chưa một chân nắm cả lõ tớ xong miên khu thả nạ chả cho hai rồi buộc có chương giang thuần phở xong anh tự ai mình tìm bếp hay group web bàn phạm xong thả có chương rồi bọc xong với đôi chiều mà xài xoay anh chân pro vì lại miền xoay chân để rừng mong tiệt hời việc bạc bạch tích tì tè mà đồn quát bàn pháp xong thả xong phải hai chiều mà anh đã bán đôi thông mà đà tiệt hời cụ phê bàn pháp xong thả xong tới phơi cáo việc cắt coi chương hay to viết chốt là quỳnh nếu phê lúc Forever Living Product bàn này nguồn phần là tập hồn mới chung một thả Forever Freedom đọc xong hãy xong chạp ra một tuổi tiên thì tì tới bấy áo trên tiền toát bấy đón không một ngày sau đó phương này ở khách xong chia dương pháp pháp là tập hồn này đòi tiền toát hai mươi rìa phê khỏi mốc và bán tên mình tìm phê đầm bay phía đất và đoàn tiệt cụ phê miền cạp chạp áo khẳng nắp vì cả chia sát sắp bói cho phương khỏi chương rồi bọc xong xong ở lần này ai đã bán đôi thò mà đã đòi mình chăm bách phương cao về cắt khỏi chương làm vinh đồ tiền
ខ្ញុំអាចរត់ដើរនិងធ្វើអ្វីដែលមនុស្សធម្មតាជាទូទៅអាចធ្វើបានគ្រូពេទ្យមានការស្រាវជ្រាវនិងជាសះស្បើយនេះណាហើយគាត់ក៏បានទៅឯការិយាល័យ Forever Living Product រៀនអំពីផលិតផលនេះថែមទៀតឥឡូវនេះគ្រូពេទ្យរូបនេះបានណែនាំ Forever Freedom ដល់អ្នកជំងឺរបស់គាត់ជាច្រើនអ្នកទៀតផងខ្ញុំមានការងារល្អខ្ញុំចង់មានន័យថាខ្ញុំមានគ្រប់ទាំងអស់ខ្ញុំមានការធានារ៉ាប់រងខ្ញុំមានប្រាក់សន្សំសម្រាប់ចូលនិវត្តន៍ខ្ញុំធ្វើការរដ្ឋាភិបាលអន្តរជាតិអ្នកដឹងហើយថាការងារនោះវាយ៉ាងណាខ្ញុំគិតថានោះជាជីវិតរបស់ខ្ញុំអ្វីអ្វីផ្សេងទៀតមិនធ្វើឲ្យខ្ញុំចាប់អារម្មណ៍នោះទេរហូតដល់ពេលមួយដែលខ្ញុំចាប់ដើមប្រើប្រាស់ផលិតផលនេះហើយក៏ឃើញការប្រែប្រួលបានកើតឡើងមែនខ្ញុំធ្វើដំណើរទៅក្រៅប្រទេសជាញឹកញាប់ណាស់ខ្ញុំទៅប្រទេសថៃនិងប្រទេសជាច្រើនទៀតចាប់តាំងពីយើងបានក្លាយទៅជាអ្នកចាត់ការខ្ញុំបានធ្វើការនៅប្រទេសថៃប្រទេសកូរ៉េនិងប្រទេសនីជេរីយ៉ាទោះជាអ្វីដែលខ្ញុំធ្វើខ្ញុំរីករាយជាខ្លាំងនេះជាក្រុមហ៊ុនដែលខ្ញុំចង់ធ្វើការជាមួយយើងបានទៅទីកន្លែងជាច្រើនយើងបានទៅប្រទេសមិចស៊ីកូទស្សនាកន្លែងជាច្រើននៅប្រទេសនោះអស់រយៈពេល2សប្តាហ៍យើងបានទៅហាវ៉ៃយើងបានទៅប្រទេសអាហ្វ្រិកខាងត្បូងហើយយើងក៏បានធ្វើដំណើរទៅគ្រប់ទីកន្លែងនៃសហរដ្ឋអាមេរិកយើងទៅរត់ជាច្រើនដែលយើងមិនដែលស្គាល់ពីមុនមកវាអស្ចារ្យខ្លាំងណាស់វាធ្វើឲ្យខ្ញុំសប្បាយចិត្តលោកអ្នកដឹងទេខ្ញុំអាចប្រាប់បានថាក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់យើងជាច្រើនមានការច្រណែននឹងការធ្វើដំណើរដែលយើងត្រូវធ្វើនៅក្នុងវ័យក្មេងដូចជាពួកយើងមិនដែលគិតថាយើងអាចធ្វើដំណើរទៅកាន់កន្លែងជាច្រើនដូចដែលយើងបានទៅនោះទេជាធម្មតានេះជាអ្វីដែលយើងទន្ទឹងរង់ចាំនៅពេលដែលយើងចូលនិវត្តន៍ជាមួយនឹង Forever Living Product យើងអាចរកឃើញនឹងធ្វើការជាច្រើនមនុស្សគ្រប់គ្នាចង់បានការរស់នៅដែលប្រសើរជាងមានឡានច្រើនការឈប់សម្រាកលំហែកាយដែលគ្មាននរណាម្នាក់គិតថាគេអាចទទួលបានលុយច្រើននិងឱកាសក្នុងការឲ្យកូនកូនរបស់គេសិក្សានៅឯសាលាឯកជនល្បីៗទោះបីជាធ្វើអ្វីក៏ដោយមនុស្សត្រូវការលុយច្រើនជាងសេចក្តីត្រូវការ Forever Living Product អាចផ្ដល់ឲ្យគេបាននូវតម្រូវការទាំងនេះខ្ញុំធ្លាប់ធ្វើការងារពី40ទៅ50ម៉ោងក្នុងមួយសប្តាហ៍ប៉ុន្តែมันអាចបានចំណូលប្រមាណនោះទេដូច្នេះហើយបានជាខ្ញុំលះបង់ការងារនោះចោលហើយមកធ្វើជាអ្នកជំនួញម្ដងបន្ទាប់ពីខ្ញុំចាប់ដើមធ្វើការងារនេះមូលប្រតិបត្តិរបស់ខ្ញុំចេះតែមានចំនួនទឹកប្រាក់កើនឡើងជារៀងរាល់ខែនៅពេលដែលខ្ញុំបានប្រាប់ក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់ខ្ញុំថាខ្ញុំនឹងបោះបង់ការងារដែលខ្ញុំបានធ្វើរយៈពេល17ឆ្នាំជាមួយឯកសិទ្ធិជាច្រើនហើយខ្ញុំនឹងធ្វើចំនួនជាមួយនឹង Forever Living Product ពេញពេលអ្នកដឹងទេថាតើមានអ្វីកើតឡើងលោកអ្នកប្រហែលជាធ្លាប់បានឮសូររឿងរ៉ាវទាំងនេះហើយពួកគេគិតថាខ្ញុំប្រហែលជាមានជំងឺសរសៃប្រសាទវាជាការពិតពួកគេគិតដូច្នេះអស្ចារ្យដែលខ្ញុំចូលចិត្តជាងគេគឺ Forever Living Product នោះគឺជារៀងរាល់ខែខ្ញុំទទួលបានមូលប្រតិបត្តិមួយសន្លឹកហើយចំនួនទឹកប្រាក់ចេះតែកើនឡើងខ្ញុំតែងតែប្រាប់ប្រពន្ធរបស់ខ្ញុំថាការដកប្រសើរមួយអំពី Forever Living Product នោះគឺជារៀងរាល់ខែនៅថ្ងៃទី15ខ្ញុំនឹងទទួលបានមូលប្រតិបត្តិមួយសន្លឹកនេះជាការដែលគួរឲ្យរីករាយណាស់ខ្ញុំរកចំណូលបានច្រើនជាមួយ Forever Living Product កាលពីឆ្នាំមុនច្រើនជាងប្រាក់ចំណូលចំនួន5ឆ្នាំបូកបញ្ចូលគ្នានៅក្នុងការងារចាស់របស់ខ្ញុំឥឡូវនេះខ្ញុំមានឡានផ្ទាល់ខ្លួនគឺ Mazda SUV យើងកំពុងតែសាងសង់ផ្ទះថ្មីហើយយើងនឹងចូលរួមការសម្រាកលំហែលើកដំបូងជាមួយ Forever Living Product នៅខែដែលខ្ញុំធ្វើពីការងារជាមួយរដ្ឋាភិបាលអាមេរិកប្រាក់ចំណូលរបស់ខ្ញុំគឺទ្វេដងទេមិនមែននោះទេប្រាក់ចំណូលរបស់ខ្ញុំមួយខែគឺវាលើសជាងប្រាក់ខែមួយឆ្នាំទៅទៀតលោកអ្នកឃើញមនុស្សដែលនៅទ្វារខាងមុខជាលើកដំបូងពួកគេមិនសบายចិត្តពីជីវភាពរបស់ពួកគេនោះទេពួកគេមិនសบายចិត្តជាមួយប្រាក់ចំណូលរបស់គេនៅពេលបច្ចុប្បន្នពេលខ្លះពួកគេគ្មានទំនុកចិត្តលើខ្លួនឯងពីព្រោះពួកគេមិនដែលបានសម្រេចជោគជ័យអ្វីនៅក្នុងជីវិតហើយនៅពេលដែលលោកអ្នកបានឃើញគេចម្រើនឡើងលោកអ្នកក៏ឃើញមានការផ្លាស់ប្រែកើតឡើងហើយពួកគេចាប់ផ្ដើមរីកសុខសាយឡើងផងដែរទាំងនោះវានាំឲ្យមានការសบายរីករាយអ្វីដែលយើងបានរៀនពីកម្រិតទីផ្សារផ្សេងៗគ្នានោះគឺមនុស្សជួយដល់គ្នាទៅវិញទៅមកហើយយើងពិតជាបានឃើញនៅហេតុការណ៍កើតឡើងនៅក្នុង Forever Living Product វាជាការផ្លាស់ប្ដូរនៅក្នុងជីវិតមនុស្សដទៃទៀតដែលវាធ្វើឲ្យសบายរីករាយអ្នកមើលពួកគេរីកលូតលាស់និងចម្រើនឡើងហើយធ្វើកិច្ចការជាច្រើនដែលអ្នកមិនអាចគិតថាពួកគេធ្វើការនោះពីមុនមកទេមិននិយាយពីរឿងលុយនោះទេខ្ញុំចង់និយាយពីមនុស្សដែលមិនមានសេចក្តីក្លាហាននិងឈរនៅមុខមនុស្សដទៃទៀតពីមុនមកតែឥឡូវនេះបានឈរឡើងហើយបង្ហាញពីភាពអង់អាចហើយក៏កំពុងជួយដល់មនុស្សដទៃទៀតព្រមទាំងមានការស្កប់ស្កល់ពីកិច្ចការដែលពួកគេបានធ្វើផ្ទះដែលខ្ញុំមានគឺដោយសារតែ Forever Living Product ឡានដែលខ្ញុំកំពុងតែប្រើប្រាស់គឺដោយព្រោះតែ Forever Living Product អ្វីដែលលើសពីនេះទៅទៀតនោះគឺលទ្ធភាពដែលខ្ញុំមាននៅក្នុងការជួយដល់មនុស្សដទៃទៀតនៅក្នុងក្រុមរបស់ខ្ញុំ
ដែលជាអ្នកកំពុងតែមានជោគជ័យនឹងរស់នៅក្នុងជីវិតដែលគេសុបិនចង់បានខ្ញុំបានឃើញមនុស្សមួយចំនួនចាប់ផ្ដើមនៅគ្មានអ្វីទាំងអស់ហើយបន្ទាប់ពីរយៈពេល2ឬ3ឆ្នាំពួកគេមានឡានមានផ្ទះនឹងការសម្រាកលំហែដែលពីមុនមកគ្រាន់តែជាក្តីសុបិននោះវាធ្វើឲ្យខ្ញុំមានអារម្មណ៍ស្កប់ស្កល់ណាស់ជាពិសេសដោយដឹងថាខ្ញុំមានចំណែកតិចតួចនៅក្នុងការធ្វើឲ្យពួកគេមកដល់ទីដែរអ្វីដែលពិសេសអំពី Forever Living Product នោះគឺលោកអ្នកធ្វើការសម្រាប់ខ្លួនឯងប៉ុន្តែលោកអ្នកមិនធ្វើការតែម្នាក់ឯងនោះទេលោកអ្នកមានមនុស្សជាច្រើនទៀតដែលធ្វើការឲ្យលោកអ្នកផងដែរយើងនឹងជួយលោកអ្នកយើងនឹងជួយលោកអ្នកធ្វើឲ្យចំនួនលោកអ្នកកាន់តែរីកចម្រើនឡើងយើងនឹងប្រាប់លោកអ្នកថាត្រូវធ្វើដូចម្តេចយើងនឹងធ្វើគ្រប់បែបយ៉ាងសម្រាប់លោកអ្នកយើងមិនគ្រាន់តែជាក្រុមហ៊ុនទីផ្សារប៉ុណ្ណោះទេយើងជាអ្នកដាំយើងជាអ្នកផលិតយើងធ្វើការស្រាវជ្រាវដោយខ្លួនឯងហើយអភិវឌ្ឍហើយយើងធ្វើការទាំងអស់នេះតាំងពីដើមរហូតដល់ចប់អ្វីដែលរំភើបជាងនេះទៅទៀតនោះគឺយើងជួយដល់មនុស្សដទៃទៀតបង្កើតចំនួនជាចំនួនដែលល្អប្រសើរជាចំនួនដែលនឹងនាំនៅការខុសប្លែកនៅក្នុងជីវិតរបស់ពួកគេវានឹងប្រឡពួកគេនៃជីវភាពមួយថ្មីស្រឡាចាប់តាំងពីយើងបានធ្វើចំនួនជាមួយ Forever Living Product មកយើងមានឱកាសព្រមទាំងសេរីភាពច្រើនណាស់នឹងធ្វើអ្វីៗដែលយើងចង់ធ្វើបើទោះជាយើងចង់ធ្វើដំណើរកំសាន្តជាមួយក្រុមគ្រួសារក៏គ្មានបញ្ហាអ្វីនោះដែរខ្ញុំមានសំណាងណាស់ដែលមានមិត្តភក្តិច្រើនហើយខ្ញុំអាចមើលឃើញពីភាពខុសគ្នារវាងអ្វីដែលយើងអាចធ្វើជាគ្រួសារជាមួយនឹងអ្វីដែលមិនអាចធ្វើបានដោយព្រោះតែតម្រូវការនៃពេលវេលាការងារនៅក្នុងជីវិតពួកគេទាំងនោះដូច្នេះវាជាការល្អប្រសើរណាស់សម្រាប់យើងដែលមានសេរីភាពបែបនេះនោះនឹងពេលវេលាដើម្បីធ្វើអ្វីមួយដែលយើងចង់ធ្វើទោះជាការងារនោះធំអស្ចារ្យប៉ុណ្ណាក៏ដោយក៏យើងត្រូវតែធ្វើឲ្យតតបានអ្វីដែលសំខាន់បំផុតសម្រាប់ខ្ញុំតាក់ទងទៅនឹងជីវភាពរស់នៅនោះគឺគ្រួសារនិងមិត្តភ័ក្តិហើយដោយព្រោះតែ Forever Living Product និងចំនួនដែលខ្ញុំមានជាមួយនឹង Forever Living Product ខ្ញុំមានឱកាសផ្ដល់ដល់កូនស្រីរបស់ខ្ញុំដើម្បីដើរកសាន្តសិក្សានិងអនុវត្តខ្ញុំអាចអញ្ជើញមិត្តភ័ក្តិរបស់ខ្ញុំមកលេងផ្ទះហើយមានពេលវេលាជជែកគ្នាលេងផងដែរភាពស្និទ្ធស្នាលនិងទំនុកចិត្តគឺជាការអស្ចារ្យហើយនោះជារបៀបរស់នៅមួយដ៏ប្រសើរការធ្វើការងាររបស់ឪពុកខ្ញុំនៅ Forever Living Product គឺជាការប្រសើរណាស់ពីព្រោះយើងមានពេលវេលាច្រើនណាស់ជាមួយគ្នាច្រើនជាងក្មេងៗដទៃទៀតខ្ញុំពិតជាសប្បាយរីករាយណាស់ពីព្រោះយើងមានពេលវេលាកំសាន្តច្រើននៅលើពិភពលោកនេះអ្វីដែលពិសេសអំពី Forever Living Product នោះគឺថាខ្ញុំអាចធ្វើអ្វីដែលខ្ញុំចង់ធ្វើហើយនៅពេលណាដែលខ្ញុំចង់ធ្វើហើយខ្ញុំចង់ធ្វើជាមួយនរណាម្នាក់ដែលខ្ញុំពេញចិត្តនឹងធ្វើប្រសិនបើខ្ញុំចង់ធ្វើការជាមួយនឹងក្រុមគ្រួសាររបស់ខ្ញុំខ្ញុំអាចចំណាយពេលជាមួយពួកគេតាមដែលខ្ញុំចង់បានខ្ញុំអាចចំណាយពេលជាមួយមិត្តភ័ក្តិព្រមទាំងសាច់ញាតិដទៃទៀតហើយខ្ញុំក៏អាចចំណាយពេលជាមួយបងប្អូនខាងប្រពន្ធរបស់ខ្ញុំផងដែរលោកអ្នកមិនអាចទៀមទីអ្វីលើសពីនេះទៀតទេនេះគ្រប់គ្រាន់ហើយនេះគឺជាអ្វីអំពី Forever Living Product សិនបើលោកអ្នកពិតជាចង់បានអ្វីបន្ថែមទៀតទោះបីជាពេញពេលឬពាក់កណ្ដាលពេលក្តីយើងពិតជាអាចផ្ដល់ឲ្យលោកអ្នកនៅឱកាសដើម្បីអភិវឌ្ឍជីវភាពរស់នៅរបស់លោកអ្នកឲ្យតែលោកអ្នកមានភាពអង់អាចនឹងក្តីអំណរចំពោះចំនួននេះនោះលោកអ្នកអាចទទួលជោគជ័យហើយចូលសាកល្បងផលិតផលនេះនោះលោកអ្នកនឹងបានជក់ចិត្តជាមួយវាបន្ទាប់ពីរយៈពេល1ខែលោកអ្នកនឹងប្រាប់ខ្ញុំថាផលិតផលនេះល្អមិនខានហើយបន្ទាប់ពីរយៈពេល6ខែលោកអ្នកនឹងអាចនិយាយថាលោកអ្នកអាចបានចំណូលប្រមាណជាមួយនឹង Forever Living Product ប្រសិនបើលោកអ្នកជាអ្នកចូលនិវត្តន៍ហើយកំពុងស្វែងរករបរអ្វីមួយដើម្បីបានចំណូលខ្លះនោះបើលោកអ្នកកំពុងសិក្សានៅមហាវិទ្យាល័យទោះបីជាលោកអ្នកមានការងារធ្វើហើយក៏ដោយប៉ុន្តែមិនអាចមានចំណូលដើម្បីប្រើប្រាស់សម្រាប់អ្វីដែលលោកអ្នកត្រូវការនេះជាមធ្យោបាយមួយដ៏ល្អដើម្បីរកប្រាក់ចំណូលបន្ថែមដែលគ្រាន់តែចំណាយពេល2ឬ3ម៉ោងក្នុងមួយសប្តាហ៍ណែនាំផលិតផលដល់អ្នកដទៃសហរដ្ឋអាមេរិកដូចជាមនុស្សជាច្រើនបាននិយាយគឺជាទឹកដីនៃឱកាសហើយខ្ញុំពិតជាដឹងគុណដល់លោក Remagon ដែល Forever Living Product នៅទីនោះវាគឺជាបទពិសោធន៍ទាំងអស្ចារ្យដែលបានចូលរួមជាមួយ Forever Living Product ហើយខ្ញុំអាចធ្វើការជួយដល់មនុស្សជាច្រើនឲ្យទទួលបានជោគជ័យហើយផលិតផលនោះខ្ញុំក៏បានទទួលជោគជ័យផងដែរតើក្តីសុបិនរបស់លោកអ្នកនាំទៅឯណាឡានថ្មីផ្ទះថ្មីប្រាក់ធានាសម្រាប់ការចូលនិវត្តន៍ឬក៏សេរីភាពពីការជាប់បំណុលបើទោះបីវាជាអ្វីក៏ដោយ Forever Living Product អាចជួយលោកអ្នកឲ្យបានទៅដល់ទីនោះយើងមានផលិតផលដែលមានគុណភាពខ្ពស់បំផុតគម្រោងជំនួយដែលធានាជោគជ័យ
พร้อมแต่เนี่ยใจใจรอบเย็นเนี่ยเนื้อมรอยสามสับประเทศเอาไว้ได้ลูกเนี่ยรายการนุ๊กคือสกิลปรัชนาจ้องแต่ดอกตื้อได้ได้ลูกเนี่ยช่องเตอร์ประสันไปลูกเนี่ยปรองเพียบครูรวยไทยโครงการเพื่อไอ้สบันคล้ายจะการเป็นโจทย์จะต้องเนื้อมนุษย์ได้ออดดอนเนี่ยในกรรมวิธีนี้เอลนี่โดยเชื่อมนุษย์รอบเลียนดอกเตี้ยในเลือดปิดพบลูกลูกเนี่ยนั่งรอเคยทายจะมวยหนึ่ง forever living product สบันระบบลูกเนี่ยการจะขัดจัดมุกดาวเชื่อการกึศระบบลูกเนี่ยเตี้ย